បន្តទៅនេះសូមស្វាគមន៍រាល់ការតាមដានស្ដាប់របស់វិទ្យុខ្មែរប៉ុស្តិ៍ KPR ដែលផ្សាយចេញពីទីក្រុងឡង់ប៊ីចរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកលោកតាប់តទៅនេះសូមអញ្ជើញតាមដានស្ដាប់នៅមេតិការព័ត៌មានប្រចាំថ្ងៃពីទីក្រុងភ្នំពេញ ពីរាជធានីភ្នំពេញខ្ញុំបាទសវណ្ណរទ្ធីរួមជាមួយនឹងសហការីផ្សាយសំឡេងវិទ្យុខ្មែរប៉ុស្សូមជម្រាបសួរប្រិយមិត្តអ្នកស្ដាប់ទាំងក្នុងនិងក្រៅប្រទេសទាំងអស់ជាទីមេត្រីបាទថ្ងៃនេះជាថ្ងៃទី106ខែមិថុនាឆ្នាំវកអត្តសកពុទ្ធសករាជ2507 បាទលំដាប់តទៅនេះខ្ញុំបាទសូមជូនដល់មេតិការរឿងរួមមានតុលាការអាមេរិកនិងបើកសាវនាការលើសំណុំរឿងលោកហ៊ុនសែននិងកូនប្រុសច្បងលោកហ៊ុនម៉ាណែតនៅដើមខែកុម្ភៈនេះស្លាកអូតូសម្រាប់ដោះលែងលោកដិនពុទ្ធីដែលរងការចោទប្រកាន់ថាបានបើកឡានបុកមន្ត្រីនគរបាលច្រកទ្វារប៉ោយប៉ែតនីតិជំនះដឹងទូទៅសបិននឹងការពិតវគ្គ2ភាគទី90នឹងនៅចុងបញ្ចប់នៃកម្មវិធីផ្សាយក្នុងថ្ងៃនេះលោកអ្នកនឹងបានតាមដានស្ដាប់នៅកិច្ចសម្ភាស
ព្រះមន្តអ្នកស្ដាប់ជាទីមេត្រីលំដាប់តទៅនេះសូមព្រះមន្តមកតាមដាស្ដាប់នៅនេតិព័ត៌មានតុលាការអាមេរិកនឹងបើកសាវនាការលើសំណុំរឿងលោកហ៊ុនសែននិងកូនប្រុសច្បងលោកហ៊ុនម៉ាណែតនៅដើមខែកុម្ភៈនេះបាទព័ត៌មាននេះលម្អិតជូនដោយលោកសុកសានតុលាការនៅសហរដ្ឋអាមេរិកនឹងបើកសវនាការនៅដើមខែកុម្ភៈលើសំណុំរឿងលោកមីសវណ្ណរាដែលប្តឹងលោកនាយករដ្ឋមន្ត្រីកម្ពុជានិងកូនប្រុសលោកហ៊ុនម៉ាណែតពាក់ព័ន្ធនឹងសំណុំរឿងធ្វើភារវកម្មនិងធ្វើទរណកម្មតាមរយៈការឃុំខ្លួនស្រេចតាមអំពើចិត្តក្រៅច្បាប់និងរយៈពេលយូរនេះបើតាមការអះអាងរបស់ដើមម្ដងភរិយារបស់លោកមីសវណ្ណរា គឺលោកស្រីជេមីមៀតបាននិយាយក្នុងវីដេអូឃ្លីបនឹងបង្ហោះសារជាសាធារណៈនៅថ្ងៃប្រហ័សម្សិលមិញថាតុលាការនៅក្នុងក្រុងលូសអាន់ជេលេសរដ្ឋកាលីហ្វ័រញ៉ានឹងបើកសវនាការនៅម៉ោង 8:30 នាទីព្រឹកលើសំណុំរឿងលោកមីសវណ្ណរាដែលប្តឹងលោកនាយករដ្ឋមន្ត្រីកម្ពុជានិងកូនប្រុសលោកហ៊ុនម៉ាណែតលោកស្រីជេមីមៀតប្រាប់ទៅជនរួមជាតិដែលគាំទ្រលោកមីសវណ្ណរាឲ្យទៅចូលរួមនឹងតាមដានករណីនេះ នៅតុលាការសហរដ្ឋអាមេរិកនោះផងដែរក្រុមមេធាវីអន្តរជាតិដែលការពារលោកមីសវណ្ណរាធ្លាប់លើកករណីអង្គរៈលោកហ៊ុនម៉ាណែតចាប់បោកលោកផលហេបណ្ដាលឲ្យរងរបួសឆ្អឹងខ្នងកាលពីថ្ងៃទី9ខែមេសាខណៈមន្ត្រីតុលាការរូបនោះយកដីកាជូនលោកហ៊ុនម៉ាណែតពេលគាត់ទៅសហរដ្ឋអាមេរិកលោកថាអំពើហិង្សានេះបានរំលោភលើច្បាប់រដ្ឋកាលីហ្វ័រញ៉ា នឹងរំលោភច្បាប់ជាតិសហរដ្ឋអាមេរិកផងប៉ុន្តែលោកថាក្រុមមេធាវីលោកហ៊ុនម៉ាណែតទាត់ចោលម្ដងនេះដោយអះអាងថាមិនត្រឹមត្រូវតាមនីតិវិធីប៉ុន្តែអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានមានប្រសាសន៍ថាលោកមិនចាប់អារម្មណ៍តុលាការសហរដ្ឋអាមេរិកសម្រាប់បន្តនីតិវិធីពាក់ព័ន្ធនឹងសំណុំរឿងលោកហ៊ុនសែននិងកូនប្រុសលោកហ៊ុនម៉ាណែតនោះទេដោយលោកថាតុលាការអាមេរិកមិនអាចមានយុត្តាធិការលើអធិបតេយ្យភាពរបស
ាង របស់ លោក នាយករដ្ឋមន្ត្រី និង កូន ប្រុស លោក ហ៊ុន ម៉ាណែត ចូល រួម សវនាការ ដែរ ឬ ទេ លោក ឆ្លើយ យ៉ាង ខ្លី ថា ប្រហែល ជា មិន មាន អ្នក ណា ចូល រួម ស្ដាប់ សវនាការ នៅ សហរដ្ឋ អាមេរិក នោះ ទេ មេធាវី លោក មេ សវណ្ណរា បាន បញ្ជាក់ ទៀត ថាភេរវកម្មអន្តរជាតិស្ថិតក្រោមច្បាប់ប្រឆាំងភេរវកម្មរបស់សហរដ្ឋអាមេរិកដោយសារតែមានការចោទប្រកាន់ថាធ្វើទរណកម្មលើលោកមីសវណ្ណរាដែលមានសញ្ជាតិអាមេរិកកំពុងជាប់ពន្ធនាគារនៅកម្ពុជាក្នុងពាក្យបណ្ដឹងពន្យល់ថាច
ច្បាប់អាមេរិកអនុញ្ញាតមន័យភេរវកម្មអន្តរជាតិថាជាទង្វើហិង្សាឬសកម្មភាពដែលគ្រោះថ្នាក់ដល់អាយុជីវិតមនុស្សដែលរំលោភច្បាប់ព្រហ្មទណ្ឌអាមេរិកឬច្បាប់នៃរដ្ឋណាមួយ រដ្ឋមន្ត្រីការបញ្ជាលោកហុងកំសួរបានពន្យល់តាមនីតិវិធីច្បាប់ជាទូទៅថាបើបុគ្គលណាមួយបានប្រព្រឹត្តបទល្មើសភេរវកម្មអន្តរជាតិតុលាការអន្តរជាតិមានសិទ្ធិយកសំណុំរឿងនោះទៅជំនុំជម្រះដើម្បីការពារសិទ្ធិប្រជាពលរដ្ឋទូទៅក្នុងពិភពលោកគូរំលឹកថាមន្ត្រីគណៈបកសង្គ្រោះជាតិលោកមេសវណ្ណរាដែលមានសញ្ជាតិអាមេរិកបានដាក់ពាក្យប្តឹងទៅសហរដ្ឋអាមេរិកប្រឆាំងនឹងលោកហ៊ុនម៉ាណែតនិងរដ្ឋាភិបាលកម្ពុជាដែ
លោកហ៊ុនម៉ាណែតជាអ្នកទទួលខុសត្រូវចំពោះអំពើហិង្សាដែលបានកើតឡើងនៅទីលានប្រជាធិបតេយ្យកាលពីខែកក្កដាឆ្នាំ2014និងនាំឲ្យមានការចាប់ខ្លួននិងកាត់ទោសរូបលោកឲ្យជាប់ពន្ធនាគារ 20ឆ្នាំខ្ញុំសុកសានវិជ្ជាខ្មែរប៉ុស KPR ពីភ្នំពេញបាទព័ត៌មាននេះជម្រាបជូនដោយលោកពេជ្រវាសនាលោកកឹមសុជាតមេតវីការពីក្តីឲ្យលោកដិនពុទ្ធីដែលរងចោទប្រកាន់ថាបានបើកឡានបុកនីរងប៉ុស្តិ៍ប៉ូលីសអន្តរប្រវេសន៍ច្រកទ្វារអន្តរជាតិប៉ោយប៉ែតលោកឈិនពិសិដ្ឋត្រូវបានសភាស៊ើបសួរនៅសាលាអ៊ូទើសម្រេចដោះលែងឲ្យនៅក្រៅឃុំបណ្ដោះអាសន្ននាព្រឹកថ្ងៃទី 13 មករានេះបន្ទាប់ពីលោកត្រូវបានតុលាការខេត្តបន្ទាយមានជ័យចោទប្រកាន់ពីបទបើកឡានបុកមន្
ដោយសារលោកបានសម្រេចដោះលែងឲ្យលោកដិនពុទ្ធីបាននៅក្រៅឃុំបណ្ដោះអាសន្នភ្លាមៗនៅថ្ងៃនេះទោះជាយ៉ាងណាក៏ដោយក្នុងសាវនាការនេះពុំមានវត្តមានរបស់លោកដិនពុទ្ធីនោះទេលោកមេតាវីការពារក្តីកឹមសុជាតិបញ្ជាក់ថាការសម្រេចនៅក្រៅឃុំនេះពុំត្រូវបានប្រធានក្រុមប្រឹក្សាជំនុំជម្រះនៃសភាស៊ើបសួរស្លាតើអានសំអាងហេតុអ្វីនោះទេប៉ុន្តែ លោកសាទរចំពោះការសម្រេចតាមការស្នើសុំដើម្បីឲ្យកូនក្តីរបស់លោកបាននៅក្រៅឃុំហើយលោកក៏នឹងសហការជាមួយតុលាការជំវិញការស៊ើបអង្កេតលើកូនក្តីរបស់លោកលោកដិនពុទ្ធីត្រូវបានតុលាការបញ្ជូនទៅឃុំខ្លួនបណ្ដោះអាសន្នលើពន្ធនាគារខេត្តបន្ទាយមានជ័យកាលពីរសៀលថ្ងៃទី21ខែធ្នូឆ្នាំ2016កន្លងទៅបន្ទាប់ពីការចោទប្រកាន់ថាលោកបានបើកឡានបុកនាយរងប៉ុស្តិ៍ប៉ូលីសអន្តរប្រវេសន៍ច្រកទ្វារអន្តរជាតិប៉ោយប៉ែតលោកឈិនពិ
ដែលបានបោះឆ្នោតជ្រើសតាំងប្រធានសភាជាតិនៅក្នុងខេត្តកាផ្ទាល់បានបំភ្លឺនៅមុខតុលាការខេត្តថាឡានរបស់លោកដិនពិធីមិនបានបើកបុកលោកឈិនពិសិដ្ឋនោះទេហើយសាក់សីនោះក៏បានអំពាវនាវឲ្យមានការដោះលែងលោកដិនពិធីឲ្យមានសេរីភាពឡើងវិញ ខ្ញុំពេជ្រវាសនាវិជ្ជាខ្មែរប៉ុស្តិ៍ KPR ភ្នំពេញស្ដាប់វិជ្ជាខ្មែរប៉ុស្តិ៍លោកអ្នកនឹងដឹងពីព្រឹត្តិការណ៍ថ្មីៗស្ដីពីទស្សនៈយុវជនសង្គមនិងនយោបាយនៅកម្ពុជា បាទប្រិយមិត្ត ការបោះឆ្នោតសភានៅខែកក្កដាឆ្នាំ1968ការបោះឆ្នោតសភានីតិកាលទី2ដែលប្រព្រឹត្តទៅនៅថ្ងៃទី21ខែកក្កដាឆ្នាំ1998ត្រូវបានមជ្ឈដ្ឋានខ្លះនិងប្រទេសមហាអំណាចមួយចំនួនចាត់ទុកថាមានលក្ខណៈល្អប្រសើរទោះបីមិនល្អដល់100%ក្តីអ្នកដែលចូលរួមក្នុងការបោះឆ្នោតមានរហូតដល់ទៅ90%ចុច73%ប៉ុន្តែការរាប់សិលឹកឆ្នោតនិងការកំណត់ចំនួនអាសនៈនៅក្នុងរដ្ឋសភាបានចោទឡើងជាបញ្ហាមួយដ៏ស្មុគស្មាញនៅថ្ងៃទី 28ខែកក្កដានៅពេលដែលគេកំពុងរាប់សិលឹកឆ្នោតគណៈបកប្រជាជនលើកឡើងអំពីជ័យជំនះរបស់គេទុកមុនជាស្រេចនៅពេលដែលនោះគណៈបកប្រឆាំងបានប្រកាសថាមានការបន្លំសិលឹកឆ្នោតនិងមានការគំរាមកំហែងពីសំណាក់គណៈបកកណ្ដាលអំណាចលោកសំរៀងស៊ីខាងគណៈបកប្រឆាំង គឺគណៈបកសំរៀងស៊ីបានអះអាងថាដំណើរនៃការបោះឆ្នោតពុំមានលក្ខណៈត្រឹមត្រូវឡើយនៅក្នុងខេត្តស្វាយរៀងសៀមរាបពោធិ៍សាត់និងកំពង់ឆ្នាំងគណៈបកប្រឆាំងបានគម្រាមថានឹងមិនទទួលស្គាល់រដ្ឋសភាថ្មីឡើយ
បើគេមិនពិនិត្យមើលបាតុភិតមិនល្អទាំងឡាយនោះទេលោកយេមរ៉ាប៊ីនអ្នកនាំពាក្យនៃក្រសួងការបរទេសសហរដ្ឋអាមេរិកបានស្នើសុំឲ្យរដ្ឋាភិបាលខ្មែរធ្វើការអង្កេត អំពីបញ្ហានេះជាបន្តដើម្បីបញ្ជាក់ថាលទ្ធផលនៃការបោះឆ្នោតពិតជាឆ្លុះបញ្ចាំងនៅឆន្ទៈរបស់ប្រជាជនខ្មែរមែននៅថ្ងៃទី 30ខែកក្កដាលោកហ៊ុនសែននាយករដ្ឋមន្ត្រីអស់អាណត្តិនៅពេលនោះបានស្នើសុំឲ្យគណៈបកប្រឆាំងទាំងពីរគឺគណៈបកហ្វុនស៊ិនប៉ិចនិងគណៈបកអសមរង្ស៊ីចូលរួមជាមួយគណៈបកប្រជាជនរបស់លោកបង្ការរដ្ឋាភិបាលចម្រុះមួយគឺរដ្ឋាភិបាលគណៈបកបីរួមគ្នាតែម្ដង នៅពេលដែលគេប្រកាសលទ្ធផលខ្លះៗគេក៏ចាប់ផ្ដើមធ្វើការកំណត់ចំនួនអាសនៈក្នុងរដ្ឋសភានៅថ្ងៃទី30ខែកក្កដាគណៈកម្មាធិការជាតិនៃការបោះឆ្នោតបានប្រកាសបញ្ជាក់ប្រាប់ថាការកំណត់ចំនួនអាសនៈត្រូវធ្វើទៅតាមប្រព័ន្ធសមាមាត្រមធ្យមភាគច្រើនជាងគេពលគឺទៅតាមរូបមន្ត Jefferson គឺជាប្រព័ន្ធមួយបែបដែលសម្រួលដល់គណៈបកដែលបានសម្រេចឆ្នោតច្រើនជាងគេ ប៉ុន្តែបញ្ហាដែលចោទឡើងនៅពេលនោះគឺថាមាត្រា 119នៃរដ្ឋធម្មនុញ្ញពុំបានបញ្ជាក់ប្រាប់អំពីប្រព័ន្ធដែលគេត្រូវប្រើសម្រាប់ការបោះឆ្នោតសោះរីឯមាត្រា 16នៃច្បាប់បោះឆ្នោតក៏ប្រកាសភារកិច្ចសម្រាប់អំពីបញ្ហានេះទៅឲ្យគណៈកម្មាធិការកោជបទាំងស្រុងដែរនៅក្នុងន័យនេះនៅថ្ងៃទី 6ខែឧសភាកោជប បានផ្សព្វផ្សាយឯកសារមួយចំនួន 200 ទំព័រដើម្បីពន្យល់អំពីប្រព័ន្ធបែងចែកគឺប្រព័ន្ធមួយបែបដែលឈរនៅលើរូបមន្ត Jefferson បើគិតតាមរូបមន្ត Jefferson គណៈបកប្រជាជនដែលបានទទួល 2,380,000 សម្លេងត្រូវបាន 41.42% បើគេទៅតាមប្រព័ន្ធដើមគណៈបកនេះ បានត្រឹម 59 អាសនៈប៉ុណ្ណោះ បើគិតតាមរូបមន្ត Jefferson គឺត្រូវបានរហូតដល់ទៅ 64 អាសនៈគឺសម្លេងភាគច្រើនដាច់ខាតបើគិតតាមរបៀបបែងចែកដែលអង្គការអភិរក្ષណត់បានប្រើការពីការបោះឆ្នោតឆ្នាំ 1993 គណៈបកប្រជាជននឹងទទួល 56 អាសនៈដោយគិតទៅតាមប្រព័ន្ធ Jefferson លទ្ធផលនៃការបោះឆ្នោតដែលបានត្រូវប្រកាសជាផ្លូវការនៅថ្ងៃទី 6 ខែសីហាមានដូចតទៅគណៈបកប្រជាជនដែលបានទទួល 41% នៃសិលឹកឆ្នោតត្រូវបាន 64 អាសនៈគណៈបកហ្វុនស៊ិនប៉ិចដែលបានទទួល 32% នៃសម្លេងត្រូវបាន 43 អាសនៈគណៈបកសំរងស៊ីដែលបានទទួល 14% នៃសម្លេងត្រូវមានអ្នកតំណាង 15 រូបនៅក្នុងរដ្ឋសភា នៅចំពោះមុខលទ្ធផលនេះគណៈបកប្រឆាំងក៏ចាប់ផ្ដើមចោទថាកូចបបានបដូររូបមន្តដោយមិនបានប្រាប់ជាមុនរីឯកំហុសក៏ធ្លាក់ទៅលើលោកថៃអ៊ូណូអែលគឺជនជាតិកាណាដាម្នាក់ដែលជាទីប្រឹក្សារបស់កូចបនៅថ្ងៃទី 24ខែកញ្ញារដ្ឋសភារួមប្រជុំគ្នាដើម្បីធ្វើវិសោធនកម្មដ៏សំខាន់មួយដែលព្រះមហាក្សត្រនរោត្តមសីហនុ បានស្នើឲ្យបន្ថែមទៅលើរដ្ឋធម្មនុញ្ញឆ្នាំ 1993វិសោធនកម្មនោះទាមទារឲ្យមានមតិភាគច្រើនពីភាគ3ពលគឺ73សម្លេងទើបអាចចាត់តាំងរដ្ឋាភិបាលបានការបន្ថែមនេះគឺសម្រាប់បង្កើតរដ្ឋាភិបាលចម្រុះតែប៉ុណ្ណោះប៉ុន្តែក៏ជាកត្តាមួយដែលនាំឲ្យធ្វើអ្វីក៏ពុំចេញដែរបើយោងទៅតាមលទ្ធផលនៃការបោះឆ្នោតគេសង្កេតឃើញថាគ្មានគណៈបកណាមួយអាចយកជា73សម្លេងបាននោះទេ ដូចនេះការបង្កើតរដ្ឋាភិបាលចម្រុះជាការចាំបាច់អំពីយុទ្ធសាស្ត្រនៃការកសាងប្រទេសឡើងវិញដូចយើងបានដឹងរួចមកហើយក្រោយការបោះឆ្នោតឆ្នាំ 1998 គណៈបកប្រឆាំងមិនព្រមទទួលស្គាល់លទ្ធផលនៃការបោះឆ្នោតទេនៅថ្ងៃទី 3 ខែកញ្ញានិស្សិតប្រមាណ 3000 នាក់ព្រមទាំងព្រះសង្ឃ 50 អង្គបាននាំគ្នាធ្វើបាតកម្មយ៉ាងកក្រឹកកក្រែងនៅមុខទីស្នាក់ការសហភាពអឺរ៉ុប នៅមុខស្ថានទូតមួយចំនួនមានជាអាតស្ថានទូតសហរដ្ឋអាមេរិកស្ថានទូតជប៉ុននិងស្ថានទូតវៀតណាមដើម្បីសម្ដែងការមិនព្រមទទួលយកលទ្ធផលនៃការបោះឆ្នោតនោះនៅថ្ងៃទី 3 ខែកញ្ញានោះប្រទេសជប៉ុនទទួលស្គាល់លទ្ធផលនៃការបោះឆ្នោតជាផ្លូវការហើយស្នើសុំឲ្យគណៈបកទាំងឡាយបង្កើតរដ្ឋាភិបាលមួយថ្ងៃបន្ទាប់មកបណ្ដាប្រទេសនៃសមាគមអាស៊ីអាគ្នេយ៍ក៏ស្នើសុំដូចគ្នាអញ្ចឹងដែរ ទោះបីអ្នកសង្កេតការណ៍នៃប្រទេសទាំងនោះនាំគ្នាយល់ថាការទាត់ចោលពាក្យប្តឹង
ជាការដែលមិនអាចទទួលយកបានក្តីដែលហេតុថាបើមិនដោះស្រាយបណ្ដឹងទាំងនោះទេគេនៅតែយល់ថាលទ្ធផលនៃការបោះឆ្នោតមិនគួរឲ្យជឿដដែលនៅក្នុងពេលដដែលនោះអង្គប្រជុំបណ្ដាប្រទេសអាស៊ាននិយាយចម្រុះសម្រួលគ្នាតាមរបៀបគ្រួសារគឺរបៀបដែលព្រះមហាក្សត្រខ្មែរសម្ដេចនរោត្តមសីហនុទ្រង់បានក្រុងរៀបចំជាស្រេចនៅថ្ងៃទី 5 ថ្ងៃទី 6 និងថ្ងៃទី 7 ខែកញ្ញានៅសៀមរាប ដំណោះស្រាយនោះបានទទួលបរាជ័យទាំងស្រុងលោកហ៊ុនសែនបានអញ្ជើញទៅរួមប្រជុំប៉ុន្តែព្រះអង្គម្ចាស់នរោត្តមរណរដ្ឋប្រធាននៃគណៈបកហ្វុនស៊ីនប៉ិចនិងលោកសំរាំងស៊ីអ្នកដឹកនាំគណៈបកសំរាំងស៊ីបានបញ្ជូនត្រឹមអ្នកជំនាញការរបស់គេតែប៉ុណ្ណោះឲ្យទៅចូលរួម នៅទីបំផុតអ្នកតំណាងសហភាពអឺរ៉ុបក៏បានស្នើសុំឲ្យសហរដ្ឋអាមេរិក កាត់ជំនួយរបស់គេទុកសិនដើម្បីទុកពេលឲ្យគេពិនិត្យពាក្យបណ្ដឹងឲ្យបានត្រឹមត្រូវសូមកត់សម្គាល់ថាតាំងពីឆ្នាំ 1992 មកប្រទេសកម្ពុជារស់នៅនិងកសាងខ្លួនឡើងវិញដោយជំនួយបរទេស សម្រាប់ឆ្នាំ 1992មកដល់ឆ្នាំ 1995សហគមន៍អន្តរជាតិបានសន្យាផ្ដល់ប្រាក់ជំនួយចំនួន 2,290 គឺប្រាក់ជាមធ្យមគឺ572ដុល្លារក្នុងមួយឆ្នាំប៉ុន្តែក្រោយមកដោយគម្រោងការផ្សេងៗពុំសូវមានគុណភាពល្អគេក៏ផ្ដល់ត្រឹម1,350ដុល្លារប៉ុណ្ណោះវិញទោះជាយ៉ាងណាក្ដីអ្វីដែលគេកត់សម្គាល់គឺថាទោះបីប្រទេសកម្ពុជាស្ថិតនៅក្នុងការប្រទៀងប្រទង់រវាងប្រទេសចិននិងប្រទេសវៀតណាមក្ដីក៏តាមការពិត ការកសាងប្រទេសឡើងវិញរណបទាំងស្រុងទៅនឹងប្រទេសផ្ដល់ជំនួយទាំង 16 ប្រទេសនិងស្ថាប័នហិរញ្ញវត្ថុអន្តរជាតិចំនួន 6 ដែរនៅក្នុងនោះមានអង្គការមូលនិធិរូបិយវត្ថុអន្តរជាតិនិងអង្គការធនាគារពិភពលោកដែរបាទប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនាទីចំណេះដឹងទូទៅក្រោមប្រធានបទសុបិននិងការពិតវគ្គ 2 ភាគទី 74 នៅពេលនេះចប់តែប៉ុណ្ណេះសូមប្រិយមិត្តរងចាំស្ដាប់វគ្គ 2ភាគទី 75 នៅថ្ងៃស្អែកទៀត ខ្មែរប៉ុសសូមជូនកិច្ចសម្ភារបាទប្រិយមិត្តជាទីមេត្រីនាទីដែលចូលមកបញ្ចប់កម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុសក្នុងថ្ងៃនេះសូមលោកអ្នកមកតាមដាល់ស្ដាប់នៅកិច្ចសន្និបាតដោយវិញ្ញាណខ្ញុំបាទសុវណ្ណរទ្ធីជាមួយនឹងលោកហងវិទូ ក្រមប្រធានបទការបណ្ដុះស្មារតីជាតិនិយមបាទចង់ដឹងថាតើការវិភាគរបស់លោកហងវិទូមើលឃើញបែបណាសម្រាប់ការបណ្ដុះស្មារតីជាតិនិយមនៅក្នុងសង្គមកម្ពុជាបច្ចុប្បន្ននោះសូមប្រិយមិត្តមកតាមដាល់ស្ដាប់ដោយតទៅបាទជាដំបូងសូមជម្រាបសួរលោកហងវិទូបាទបាទសូមជម្រាបសួរលោកវណ្ណរទ័យហើយសូមជម្រាបសួរដល់បងប្អូនដែលនិយមស្ដាប់បច្ចុប្បន្ននេះទីក្រុងបាទប្រិយមិត្តជាទីមេត្រីលោកហងវិទូគឺជាអ្នកវិភាគ បញ្ហាសង្គមនិងនយោបាយមួយរូបផងដែរនៅក្នុងប្រទេសកម្ពុជាយើងនេះបាទកន្លងមកនោះយើងឃើញថាយុវជនដែលជាតំពាំងស្នងរស្័យនឹងយើងឃើញថាមានការសស្រាក់ស្រាំយ៉ាងខ្លាំងដែរក្នុងការឈឺឆ្អារឿងប្រទេសជាតិជាពិសេសគឺនៅក្នុងការបោះឆ្នោតឆ្នាំ 2013 យើងឃើញថាយុវជនជាង60%បានចេញមកធ្វើនយោបាយដើរតាមផ្លូវក៏ដូចជាបញ្ចេញយោបល់នៅតាមសង្គម Facebook ផ្សេងៗហ្នឹងប៉ុន្តែមួយរយៈក្រោយមកវិញនោះឃើញថាហាក់បីដូចជាមានការធ្លាក់ថយទៅវិញសឹងតែជាងបែកដៅទៅវិញនោះអញ្ចឹងការបណ្ដុះស្មារតីជាតិថាតើយើងគួរធ្វើបែបណាដើម្បីឲ្យស្មារតីរបស់កូនខ្មែរជំនាន់ក្រោយនឹងមានគំនិតស្នេហាជាតិហ្នឹងឲ្យបានប្រើរយៈពេលបានយូរក៏បានតាម ដោយថាពិចាស់យើងថាមកភ្លើងជាបាំងហើយក៏ចាប់ទៅវិញហ្នឹងបាទបាទជីវធម្មជាតិណាកម្បាំងអង្គទូសូមការបាត់នឹងគុំព្រះសេរានិទានអសង្កបអង្គសូមជម្រាបសួរអរគុណខាងជំនៃម្ដងទៀតកតុងតំណឹងមណ្ឌលកុមវិជាដែលយើងបណ្ដោះដើម្បីឲ្យយុវជនខ្មែរក៏ជាបងប្អូនជាប្រវត្តិទាំងអស់ដែរនៅក្នុងប្រទេសកម្ពុជាហ្នឹងក៏ចេះស្រឡាញ់ជាតិហ្នឹងខ្ញុំគិតថាវាមិនមែនជារឿងវាអាចកម្បាំងហើយក៏មិនប្របាកដែរ ដូចយើងសង្ឃាបថាអ្វីដោយវាមិនដែលថាតើដោយឯងឯងនេះត្រូវការបណ្ដោះខ្ញុំចាំបានសុភាសិតរបស់ជពួរដែរគេថាខ្ញុំយើងគឺខុសគ្នាដោយសារការហ្វឹកហាត់អញ្ចឹងមានតែខ្ញុំយើងធ្វើការហ្វឹកហាត់ប៉ុន្តែការហ្វឹកហាត់ការបណ្ដោះបណ្ដាហ្នឹងវាចាំបាច់ត្រូវតែមានអ្នកចេះដឹងអ្នកដែលគាត់មានឆន្ទៈនៅក្នុងការបណ្ដោះដែរខ្ញុំមកទៅហៅថាដូចជានៅសង្គមវៀតណាមសម័យហូជីមិញគាត់រំដោះជាតិចេញពីការគ្រប់គ្រងរបស់អាណានិគមប
ហើយក្នុងការបណ្ដោះមនោគមវិជ្ជាស្នេហាជាតិនឹងអញ្ចឹងដល់ពេលដែលហូចមិញគាត់បណ្ដោះមនោគមវិជ្ជាស្នេហាជាតិវាធ្វើឲ្យប្រជាពលរដ្ឋដែលគាត់រស់នៅក្នុងស្ថានភាពតែមួយគាត់ចាប់ដើមស្រឡាញ់ប្រទេសជាតិនៅពេលហ្នឹងគាត់ចាប់ដើមងើបឡើងទាំងអស់គ្នាហើយនៅពេលដែលគាត់ងើបឡើងទាំងអស់គ្នាគាត់ចាប់ដើមតតាំងទៅនឹងអ្វីដែលយល់ថាធ្វើឲ្យខូចខាតដល់ប្រយោជន៍នៃប្រជាជាតិរបស់គាត់ អញ្ចឹងវាត្រូវតែមានអ្នកដែលគាត់អប់រំបណ្ដុះបណ្ដាលហើយនឹងជំរុញអានឹងគឺថាចំណុចទី1វាអត់មានអីកើតឡើងតែឯងទេយើងពីភាពមួយទៀតនៅសម័យសាមូរ៉ៃឬក៏សម័យសមុនតូគូកាវ៉ាអេជីអ៊ូរបស់ជប៉ុនមានឃើញថាប្រទេសជប៉ុនបានបណ្ដុះមនោគមវិជ្ជាស្នេហាជាតិដល់ពួកសាមូរ៉ៃដល់កងទ័ពដើម្បីឲ្យស្រឡាញ់ចក្រភពរបស់ជប៉ុនហើយបន្ទាប់មកទៀតគេបានបណ្ដុះមនោគមស្នេហា ជាតិដើម្បីឲ្យប្រជាពលរដ្ឋទាំងអស់ហ្នឹងគេចេះស្រឡាញ់ជាតិរបស់គេឲ្យខ្លាំងមែនទែនទៅគេឲ្យប្រជាពលរដ្ឋហ្នឹងស្រឡាញ់ជាតិស្រឡាញ់ប្រទេសជាតិហ្នឹងជាជាងជីវិតរបស់គេទៀតហ្នឹងគេហ៊ានលះបង់ដើម្បីជាតិរបស់គេមកយើងមើលនៅក្នុងសង្គមផ្សេងៗដូចជាប្រទេសបារាំងដែរអឺរដ្ឋបដ័យសម័យមុនដូចពីនេះក៏បានមិនឆេះឲ្យប្រជាពលរដ្ឋហ្នឹងគាត់មានការថាកម្រិតស្នេហាជាតិណាស់តែមានជាតិនិយមកើនឡើងក្ន
ក៏ដោយហើយជំនាញដោយហើយប្រទេសមួយចំនួនក៏ដោយគាត់ធ្វើសម្បត្តិចូលចិត្តលោកត្រាតែគាត់នឹងមិនទំនៀមកូនយោបាយតែមួយគេកូនយោបាយតែមួយមុខវាគ្រាន់តែជាយុទ្ធសាស្ត្រក្នុងការដឹកនាំប្រទេសប៉ុន្តែកូនយោបាយក៏ដោយយុទ្ធសាស្ត្រនឹងក៏ដោយក៏សូមជាប់មានបន្តមនោគមវិជ្ជាស្នេហាជាតិទេវាបីដូចជាមានរូបរាងអត់មានពលឹងមានអញ្ចឹង អញ្ចឹងអាកូនយោបាយហើយនឹងយុទ្ធសាស្ត្រក្នុងការអភិវឌ្ឍជាតិនឹងវាបីដូចជារៀងកាយបាទប៉ុន្តែចាប់មិនស្មោះបដោយអ្នកយោបាយឥឡូវត្រូវតែបន្តមនោគមស្នេហាទាំងបីឯងដើម្បីឲ្យខ្លាយកាច់ពលឹងមួយដែលមានទាំងពលឹងមានទាំងនៅក្នុងកិច្ចការការខ្ញុំសូមជឿថាអាចនឹងបានអនុញ្ញាតទៅខ្មែរហ្នឹងគណៈបកខ្លះគាត់មានតែកូនយោបាយប៉ុន្តែខ្វះអវិធីសាស្ត្រជំរុញទៅមិនឲ្យមនុស្សស្នេហាជាតិ មានដែលលះបង់ទៅជាតិអត់មានអ្នកដែលស្នេហាអត់ធ្វើពងយោបាយក៏ឡើងមកធ្វើទីកាំងយីសង្គមក៏ដោយយោបាយក៏ចានតលំលំលំក៏មានតែពីចិត្តបន្តកម្មបាក់អញ្ចឹងអានឹងគឺជាចំណាប់អារម្មណ៍ខ្ញុំមុនដំបូងតទៅទៅនឹងការបន្តមនុស្សគុំជាស្នេហាជាតិបាទអរគុណលោកហងវិទូលោកវិទូលយើងឃើញថាជាងកន្លះសតវត្សហើយ បញ្ហាប្រទេសកម្ពុជាយើងនឹងឃើញតែមានបញ្ហាកើតសង្គ្រាមកើតឡើងហែកហួរគ្នារវាងខ្មែរប្រកាន់លទ្ធិមនោគមវិជ្ជាសេរីមួយទៅនិយមលទ្ធិកុម្មុយនិស្តទៅសម្រាប់គ្នាទៅវិញទៅមកធ្វើឲ្យហិនហោចប្រទេសកម្ពុជាយើងអញ្ចឹងចង់ជម្រាបសួរអញ្ចឹងថាអភិសាសន៍ឆ្នាំកន្លងមកដល់ពេលបច្ចុប្បន្នថាតើលោកវិទូមានបានសម្លឹងឃើញមានអសរៈជនខ្មែរណាខ្លះទេដែលបានមានគំនិត ហើយបានចងក្រងហើយនឹងបានបណ្ដោះស្មារតីជាតិនិយមនឹងទៅដល់យុវជនក៏ដូចជាពលរដ្ឋខ្មែរឲ្យនៅតែមានក្តីសង្ឃឹមនៅតែងើបដល់យើងមិនងើបយើងមិនក្រោកឈរទេយើងនឹងដួលពីអ្នកដែលយើងដួលហើយគឺយើងមិនអាចឈ្នះសត្រូវបានទេលោកវិទូមានបានសម្លឹងមើលឃើញទេបាទអរគុណសំណួរល្អលហូតមកដល់ពីខ្ញុំមិនទាន់មានឃើញមានដំណត់ណាមួយដែលគាត់ចេញមុខមកដើម្បីបំពេញគុំជាសហជីវិតទេ ហើយឃើញណាយហើយឃើញដូចជាគណៈបកមួយហ្នឹងដែលដឹកនាំរបស់ខ្ញុំមានស្នាហ្នឹងគាត់បានអនុញ្ញាតមនុស្សចេះស្រឡាញ់ជាតិស្នេហាជាតិហើយក៏ប៉ុន្តែអ្វីដែលយើងមើលទៅវាពេលខ្លះគាត់ដូចជាជ្រុលក្នុងការប្រើទោះនៅមនោគមវិជ្ជានយោបាយហិង្សាជាបន្តិចបន្តួចតែគាត់ថានេះជារឿងមួយដែលយើងមិនគ្រប់គ្រងប៉ុន្តែការដែលគាត់ជំរុញឲ្យប្រជាពលរដ្ឋនិងយុវជនចេះស្នេហាជាតិគឺនៅចង់យើងគ្រប់គ្រង ហើយអតមកទៀតតទៅទៅនឹងការបន្តមនោគមវិជ្ជាស្នេហាជាតិដែរយើងឃើញឥឡូវមានយើងឃើញឥឡូវមានយើងមានតែឃើញអ្នកនយោបាយមួយចំនួនដូចជាគណៈបកប្រឆាំងហ្នឹងគាត់ទីច្រើនមិនមែនជាការបន្តមនោគមវិជ្ជាឲ្យស្នេហាជាតិទេច្រើនតែមិនឆេះសំហឹងដើម្បីឲ្យប្រជាជនជួយចាប់ហើយបន្តមកទៀតដើម្បីឲ្យគេបោះឆ្នោតឲ្យគាត់វិញប៉ុន្តែអាមនោគមវិជ្ជាដើម្បីបន្តឲ្យប្រជាជននឹងមានភាពរឹងមាំមានចិត្តស្រឡាញ់ប្រទេសជាតិន
trăm tay mình ăn mình đọt ao
ហើយទៀតបរិញ្ញាហាទៀតទៅប៉ុន្តែបែបជាបំផាក់ទៅដៃអ្នកដែលស្នេហាជាតិអ្នកដែលស្រឡាញ់ជាតិទៅវិញហ្នឹងវាជារឿងមួយដែលផ្ទុយអំពីគោលការណ៍ដែលអាចធ្វើឲ្យជាតិមួយរងមាំទីពីរការដែលធ្វើឲ្យជាតិមួយរងមាំបាននោះត្រាតែគណៈបាណាក៏ដោយបើពីនិន្នាការនយោបាយណាក៏ដោយក៏ត្រូវតែមានកហៅថាមនោគមវិជ្ជាស្នេហាជាតិ តែមួយມັນមិនមែនគណៈបកផ្សេងមនោគមវិជ្ជាផ្សេងយើងត្រូវតែមានការកំណត់ថាតើមនោគមវិជ្ជាមួយណាដែលល្អហើយយើងប្រកាន់ជាប់មិនថាអ្នកឯងមកពីគណៈបកណាក៏ដោយយើងត្រូវតែប្រកាន់ជាប់ថាគមវិជ្ជាបាយណាដែលអាចចូលធ្វើជាគោលតាមការស្វែងខ្ញុំនិយាយទូទៅខ្ញុំគិតថាមិនថាមកពីគណៈបកណាទេគួរតែប្រកាន់បបធម៌ប៉ុន្តែខ្ញុំគិតថាអានេះវាគឺជាការបណ្ដោះមនោគមវិជ្ជាមួយដែរ ចំពោះយុវជនក៏ដូចជាប្រជាពលរដ្ឋទូទៅដើម្បីគាត់ណាទី1ហើយតំគាត់ធ្វើតែម្ដងបបអនេការឡើងទៀតមានន័យថាគាត់ធ្វើនយោបាយគាត់ដើរគាត់ធ្វើអីក៏ដោយគឺគាត់ត្រូវតែបន្តរបស់ពធអនេការជាស្លាប់ជារបអានគ្នាជាបងជាប្អូនដែលមិនមើលឃើញគ្នាជាសត្រូវមិនដូចជាសម័យពលពតដែលគាត់គិតថាអ្នកដែលគិតខុសពីគាត់ គាត់យល់ថាអ្នកហ្នឹងគឺជាសភាពអាក្រក់ជាមនុស្សដែលមិនត្រឹមត្រូវហើយតែកំចាត់ចោលអានេះវាជារឿងមួយដែលយើងធ្លាប់ក្នុងប្រវត្តិសាស្ត្រចំពោះពលរដ្ឋរបស់យើងទៅអរហើយចុងក្រោយវាសងនេតកម្មការដៃក្រោមអញ្ចឹងយើងត្រូវតែបណ្ដោះវប្បធម៌នៃការចេះស្រឡាញ់គ្នាជាមុនដើម្បីឲ្យយើងហ្នឹងមានការស្ពោះទ្រវប្បធម៌ទី2គឺយើងត្រូវតែចេះបណ្ដោះវប្បធម៌នៃការសាមគ្គីគ្នា ដោយយើងថាប់និយាយរួចមកហើយថាប្រសិនបើមនុស្សយើងកាលណាយើងចេះស្រឡាញ់គ្នាយើងចេះរាប់អានគ្នាជាបងជាប្អូនយើងចេះសាមគ្គីគ្នាអញ្ចឹងអ្នកនយោបាយមិនត្រូវបំបែកបំបាក់ឲ្យញុះញង់ឲ្យប្រជាពលរដ្ឋនិងអ្នកដឹកនាំមានការស្អប់គ្នាមិនចំទៀងក៏មិនចំទៀងដើម្បីឲ្យចំណេញនយោបាយខ្លួនឯងទេអញ្ចឹងអ្នកនយោបាយក៏ដោយមានដឹកនាំក៏ដោយប្រជាពលរដ្ឋខ្លួនឯងក៏ដោយត្រូវតែចេះបន្តអបអរសាទរសាមគ្គីគ្នាយើងឃើញថា ប្រទេសកម្ពុជាយើងដែលយើងអន់ថយយើងចុះខ្សោយតាំងពីក្រោយសង្គ្រាមអាវកោមកដោយសារអីការតែយើងមានការបែកបាក់គ្នាយើងឃើញថាយើងសង្កេតឃើញថានៅពេលណាដែលខ្មែររួមរស់ជាមួយខ្មែរចេះស្រឡាញ់គ្នាពេលនោះត្រូវអធិរាជទេអញ្ចឹងបានជាសត្រូវគេតែងតែរៀបចំល្បិចតិចកលដើម្បីឲ្យយើងឈ្លោះបែកបាក់គ្នាដើម្បីឲ្យគេយកផលប្រយោជន៍នេះគឺជាចំណុចខ្ញុំថាគួរធ្វើឲ្យបានណាគួរតែបន្តជាពិសេសគឺថាមេដឹកនាំខាងហ្នឹង ត្រូវតែចេះបណ្ដោះអាវត្តធម៌តាមគីនឹងឲ្យកើតមាននៅក្នុងរង្វង់អ្នកនយោបាយហើយនៅក្នុងកំពង់មេដឹកនាំដើម្បីឲ្យជាគំរូដល់អ្នកផ្សេងៗទៀតជាពិសេសជាប្រវត្តិនឹងគាត់មានគំរូតាមហ្នឹងគឺជាមនោគមវិជ្ជាអាចារ្យទី3គឺត្រូវតែបណ្ដោះគេហៅថាវប្បធម៌នៃការគេហៅថាឲ្យវប្បធម៌នៃការទទួលខុសត្រូវដូចយើងឃើញហើយក្នុងប្រវត្តិសាស្ត្រយើងមួយចំនួនឧទាហរណ៍ដូចជាមេដឹកនាំសម័យពួក មេដឹកនាំសម័យនេះតើឲ្យមេដឹកនាំណាក៏ដោយដែលជាមេដឹកនាំខ្មែរនឹងទីច្រើនគាត់មិនទៅមានអាតំនួខុសត្រូវក្នុងការធ្វើពីការរបស់ខ្លួនទេយើងឃើញយើងជាពលពលអញ្ចឹងបើយើងសួរគាត់រហូតដល់សប្តាហ៍នេះតើគាត់មានដែរថារាភិបទេថាគាត់បានសម្លាប់មនុស្សហើយគាត់នៅតែជជែកថាគាត់នឹងស្នេហាជាតិកន្លែងហើយមិនបានសម្លាប់មនុស្សមេដឹកនាំគាត់ប្រកែកចំពោះការដឹកនាំរបស់គាត់ថាការដឹកនាំរបស់គាត់នៅតែល្អហើយទោះបីជាគាត់ប្រព្រឹត្តអំពើពុ
ប៉ុន្តែវាខុសពីប្រទេសថៃប្រទេសជប៉ុននិងប្រទេសមួយចំនួនទៀតនៅពេលដែលគេឡើងការតំណែងការអំណាចគឺថាគេមានទំនួលខុសត្រូវនៅពេលដែលគេធ្វើការគេចោះចេញឬមួយក៏គេទទួលកំហុសចំពោះអ្វីដែលគេបានធ្វើខុសកន្លងមកឃើញថាករណីដែលរត់ជាន់គ្នានៅកោះពេជ្រស្លាប់មនុស្សអស់រាប់រយនាក់ករណីនៅបណ្ដាលឲ្យមានការឆ្លងមានបំផនករណីវាយបំបាក់ការហៅថាអ្នកធ្វើបាតកម្មស្លាប់មនុស្សជាច្រើនករណីពលពលសម្លាប់មនុស្សជាច្រើនករណីយើងឃើញថាគាត់អ
chỉ tu tới không cả thôi cái càng nghe đồng bài bật chia thôi cái càng nghe đồng bài sao nặng bài giáo
จำประจำพอดเราจำเป็นดังน้อมกระดาษคลุนเยิ้มกระดาษที่ก่อนหน้ากระดาษแบบเป็นจีกัดจังเทอร์ทำไมจิตได้คาดก็จะบังไปยาวต่อดูนะจิตตัวเนี่ยในห้าจิตยิ่งเคยยินใบสำคัญสำคัญที่มุ้ยเนี่ยจำรองเป็นจิตเนี่ยจำรองเป็นจิตนั่นก็ต้องดาวต่อเลยเนี่ยในก่อนการกระจายมือจูตัวตามพอดมีนตามด้านไหนกายเฉยเฉยในทางก่อนจำมีนการจำรองตรงเรื่องจิต ก่อนมันมาโจรมลำไยนั่งจุ่มจีได้แต่คนก่อนจำได้ถ้าจีตีจีก็ยิ่งตำแหน่งตำรวจการพันธุ์ในโยบายก่อนฟิลิปปินส์ต้องการโจรมในคนองค์การบางไฮนัดในโจรมจมูกในขณะมาโยบายชี้เจนลำไยตีมตีอย่างเป็นการปรับโลกนองจำนวนนั้นและโยบายที่ไปเนี่ยนะที่ไปนั่งคือทางความจริงเนี่ยได้ขึ้นตัวโลกไปบังลำไยกระไรเพียบไฮนั่งกระไรตกระบะเจ็บร้อนมั้งเคยดูจีเลย ออกงานตลาดหอมกงจะหายจิ้วปวดกระเบาดมวยกอลงเดินไรได้เติบแต่เติบบานจะบานจะหลับให้ทำไมนี่จังรูปเพียบเนี่ยนะสนาคิดนั่งคือตัวตั้งมีใบหนังจังบานเตียจุ่มกระทาพนงประเทศจีนมวยมวยบะซนจีเยิงอดมีนดอกมันออกมือชีอ่อนมันนุ่งแฉะบองไปยาวต่อครูนแฉะบองไปเรียเลยกะมีประเทศปัญญาต่างอ่อนนั่งไอจงคร้อยบะซนจีอาแฉะบองที่คือทาแฉะบองจีวัตรแต่มาดองลำไย ข่าวทางลำไยเอาชีวิตนั่งบินการจำลองให้ลำไยฟ้าโดนเอาไว้ได้กอดโยนทางออกจังการบันดาลมาบรรทบุญนี้เรียนหนังฟัวเอาเมโนกรมมือเชียนโยบายให้เมโนกรมเชียนนาคิดนั่งเป็นนักบินกำลังคลังจริงหมดอันนี้คือเรื่องแต่เดินโฟดันบันดาลบ้างแล้วถ้าออกกุนซาจะทำไมมุ่งนั่งลงวิตุบาลในเลือกลางทาสตรีจิตบอร์เต้จีบเซยูนนั่ง แต่บ่มใบบ่มบักขมายน่ะเป็นอะไรคืนขมายนั่งเจ็ดสามกีรวมรวมคืนนี้ยังเกิดปลาใบกอลหมอบ่มใบบ่มบักยังท่าตาลูกทุกอาจุ่มเรียบบานเนี่ยเอาไว้คลาสเตอร์ได้จิ้วใบกอลระบบยูนเนี่ยทรอปลาหมดเลยปฏิกรรมจีให้บานสำหรับนี่บ้านจิตตัวเต้าอยู่ในแต่ปลาบุญสำคัญสำคัญในขนมกาเรียนรู้ได้ขมายนั้นที่มุ้ยอายุตัดสั้นยุ่งยากไปลำบาก ยุติธรรมยุ่งยงกับใบตำบานนั่นคือเกิดเพื่อเอาขมาในขนมพิกีได้เติร์นโยบายนั่นคือทาเอาปกวานนั้นประดามนายขี้นี้ประดามสีประดามสตาประดามตอกตำบัดขี้นั้นคือทาทำให้เอาขมานั้นชุกขี้นี้แล้วก็จะขมาชุดนี้เลยยังเติร์นยังตามบ่มันเป็นขมาชุดนี้ลองมาดองขมาตายแต่มาค้างกับเปิงบุญจังตั้งมาค้างกับเปิงเซียมจังตั้ง ที่ถนนต่างๆการยกใจจุดนั้นคือทางแหลบบอลใดกัดใดเกิดจังงานที่เชื่องเอาไว้แทนยุ่งหนึ่งเสียงแต่เกิดน้อยเกิดเทวันตกใจเย็นจังคือการยุ่งยงอะไรขมาเชื่อคนนี้ให้เราไปเด็กมาเชื่อคนนี้ขมาจะบังนี่มันใช่มันจังก็ตบเปิงบอดเต้ไอจงกระสือกัดใดเกิดอันนั้นคือระบายหนุ่มปีปีระบายหนุ่มขนมกาไอหาวทางบังใบกับหนุ่มยุ่งยงให้บังใบกับหนุ่มเราไปขมาเชื่อคนนี้บานเกี่ยงเงียบไงให้ ตามแต่ก่อนเป็นตาสางเป็นตาบอดบักเท่าไหร่ขมันชลุกเนื้อสางจะทำไมในทางชลุกหายเป็นตาเราเปิดแต่ขมันเราเนี่ยเป็นเกย์มันใบอาชลุกเนื้อสางจะทำไมเด็ดมันใบเอารถเราเกย์เด็ดไอ้สิ่งนั้นที่ใบคือแต่เกย์เปิ้ลคือแต่ใบเกย์มันใบบ้านเกย์โจลแต่ตอนนี้ที่บ้านเชียร์ยังเคยทางสอบทางไงมีนเวียดนามจีนมาซีนจีนมาชลุกโจลมาคนงงติดการอยู่ประเทศ มีแต่การปังโฮจีบรอดบอกเกมรู้นะคุณตัวใหญ่ยังการปีนยุ่งยงบ่ายบ่ายอยู่ในที่ใบเกตราการจีบโจทย์จีบโจทย์ทางทางอยู่บ่ายเสร็จตุ้มหายยังเป็นจูนจีบรอดนั่งอ่อนรู้นะคุณตัวใหญ่ยังนั่นคือจีการจีโจทย์ให้จำนวนที่บุญนักเตะได้เจอคือทางเกมนั่งอ่ะจีเยี่ยมนักนงการเรียบโยได้เยี่ยมแต่ร้องดอยปลามันโจบายสิโดยจีปลา ยุติศาสตร์ประเทศชาติลำไยเอาเงี้ยเกี่ยวกับลำไยยุ่งสลายเกี่ยวกับตกจัดเลยเกี่ยวกับเหตุการณ์ต่างๆสลายสลายเรื่องมวยต่อต่างๆระบบในเรื่องนี้ลำไยดูจมนาจะดามเต้ากอดอาจนั่งหลงให้ประทมมาทิพย์มันตรำแต่สลายมวยเต้ยเยอะจะบางเรื่องลำไยต่างๆใจก็มีนะครับประเทศไทยอยู่นั่งวางใจจะเอาเงี้ยน้องขมานั่งปนนั่งอำนาจปนนั่งบอกล้วนให้กัดใบเอาเงี้ยประเทศยุ่งด้วยกับประเทศ ยังเคยจะลองเมาคือเชียวที่ฮอจะได้ยินมันเหมือนจะตัวสนะหรือมือก็การเอาเชียวไว้ใจให้ที่ประวัติศาสตร์ก็ประกอบได้เถิดขมายบัดใบต่างๆนี่คือเชียวเรื่องมวยได้ยังดังอ่อนนี่เหมือนตรำแต่ยังดังนี่นั่นคือเชียวตัดทางประวัติศาสตร์ได้ขมายเหล่านี้เนี่ยถ้าเนี่ยสกัดนะฮะคิดเหมือนเต้นต่อไปก็พึงให้ก่อนอ่านตั้งแต่ข้าก็ยมเถิดแต่ข้าก็ชอบแต่ได้บางเชียวขมายบัดเดาอยู่เอา
ហើយហេតុអីក៏មេដឹកនាំខ្មែរពីច្រើនគឺគាត់គ្មានចិត្តអត់មានគំនិតស្នេហាជាតិតតែសោះអានេះមកពីគេរងពួកខ្មែរយើងអានេះជារឿងមួយដែលខ្ញុំមើលថាមេដឹកនាំខ្មែរក៏ដោយប្រជារដ្ឋខ្មែរក៏ដោយគឺហោះប៉ុណ្ណឹងយើងត្រូវតែភ្ញាក់ខ្លួនហើយចាប់ដើមលើកចូលឡើងវិញដើម្បីមើលឲ្យឃើញកាយវរបស់មេដឹកនាំខ្មែរកាយវរបស់ពួកសត្រូវដែលតែនិយាយអញ្ចឹងបានដើម្បីពីយើងហើយចង់បានគេងធម្មតាពីយើងមក បាទលោកវិទូធម្មតាអ្នកដឹកនាំអ្នកដែលចង់បានអំណាចតែងតែប្រើមនុស្សគុំវិជាទស្សនៈរបស់គេនឹងផ្សារព្រោះទៅលើប្រជាពលរដ្ឋទុនខ្សោយនឹងដើម្បីឲ្យប្រជាពលរដ្ឋទុនខ្សោយគ្រប់គ្រងនៅទស្សនៈក៏ដូចជាមនុស្សគុំវិជានឹងអញ្ចឹងថាសម្រាប់ពលរដ្ឋក៏ដូចជាយុវជនគួរមានអ្វីជាទុនដើម្បីធ្វើការពិចារណាថាកុំឲ្យចាញ់បោក អ្នកដឹកនាំឬក៏អ្នកនយោបាយនឹងពេលដែលគេសាបព្រោះមកនឹងហើយចង់បញ្ចប់ទៅអំណាចបានទៅលើគេហើយខ្លួនឯងនឹងរងទុកវេទនាមិនខុសពីសម័យ3ឆ្នាំ8ខែនឹងគឺសម័យប៉ុលពតនឹងជាឃើញថាពេលនោះគឺខ្មែរក្រហមដែលមានយួននៅពីក្រោយខ្នងនឹងបានប្រើមនុស្សគុំវិជាដល់ត្រជាក់បានអូសទាញទឹកចិត្តខ្មែរឲ្យងាកទៅគ្រប់គ្រងខ្មែរក្រហមដើម្បីដណ្ដើមអំណាចទៅឲ្យសម្ដេចអីនឹងតែចង់បញ្ចប់អ្វីដែលប្រជាពលរដ្ឋខ្មែរទ
ដែលមានមូលដ្ឋានបែបណាខ្លះក្នុងការពិចារណាដើម្បីកុំឲ្យចាញ់បោកអ្នកប្រើមនុស្សគុំវិជាថាខ្លួនឯងនឹងកំពុងតែបណ្ដោះមនុស្សគុំវិជាជាតិនិយមឲ្យនោះបាទពាក្យមួយគេថាទីណាដែលមានមនុស្សល្ងង់គេនឹងគឺថាមានការបោកប្រាស់ មានន័យថាអ្នកដែលអាចបោកប្រាស់គេបានលោកតាតាគេនឹងអត់ចេះលោកតាតាគេនឹងអត់ដឹងហើយគាត់អាចបោកគេបានប៉ុន្តែប្រសិនបើប្រជាពលរដ្ឋគាត់មានចំណេះដឹងគាត់មានការរៀនខ្ពស់គាត់យល់អំពីកលៈទេសៈយល់អំពីគោលបំណងពិតនៃអ្នកដែលបោកនឹងគឺថាអ្នកដែលបោកនឹងរកទីបានហើយបោកវិញបានហើយជាទូទៅក្នុងការដឹកនាំប្រទេសមួយដើម្បីឲ្យយើងចាក់ផុតអំពីការបោកប្រាស់របស់ជនអគតិមួយចំនួនហ្នឹងគឺយើងត្បូងឡើយមិនមែនជា ភាពក្រីក្រហើយដំបងឡើយជាត្រូវតែបោះប្រទេសឲ្យពីភាពងងឹតក្នុងភាពអាវិជ្ជាគឺខ្ញុំអធិហោថាដូចនៅប្រទេសសិង្ហបុរប្រទេសជប៉ុនហើយនិងសហរដ្ឋអាមេរិកមួយចំនួនដែលគេធ្វើការអភិវឌ្ឍប្រទេសគេមិនទាន់ខ្វល់ថាអ្នកហ្នឹងក្រអ្នកហ្នឹងមានអីទេប៉ុន្តែសំខាន់គេយល់ថាប្រសិនគេមិនដោះប្រជារដ្ឋគេឲ្យមានការចេះដឹងអឺសម្បត្តិរឿងភាពមានបានវាជារឿងក្រោយយើងឃើញថា បន្ទាប់មកយើងជាមនុស្សក្នុងការរំដោះប្រទេសចេញពីភាពក្រីក្រជាច្រើនប៉ុន្តែចុងបញ្ចប់បែរអ្នកក្រកាន់តែច្រើនពេលខ្លះទៅនៅតែឯងមិនຕົករត់ទៅធ្វើខ្ញុំគេនៅក្រៅអានឹងមានសម្រាប់មានន័យថាការដែលយើងជាយាមរំដោះប្រជារដ្ឋចេញពីភាពក្រីក្រវាមិនមែនចម្លើយដើម្បីធ្វើឲ្យប្រជាជាតិមានការរីកចម្រើនទេគឺមានតែយើងពង្រឹងវិស័យអប់រំនឹងឲ្យមានគុណភាព มันเป็นคนจบมาสนามรอบเมินเนี่ยสักสัญญาบัตรเบสิกาตลอดลบกรอนแต่บางจวบมีเต้ ABCนั่นก็บ้านเรียนในสนามหาวิทยาลัยปนังนี่คือจิการของเรื่องตัวเลือกการยลเคิร์นของเรื่องจำนวนดังตูเต้าก็โดยจิตของเรื่องคุณภาพจำนวนจำนวนให้ดอลต้องคุณภาพก่อนจะพูดเอาวิสัยอารมณ์นั้นเรียนจะจิตจังปัญไตเรื่องกระตุ้นนโยบายยังเท่าไหร่ ที่มุ้ยประชาธิปไตยนั้นก็เราแต่เป็นการเปลี่ยนแปลงได้ก็เราจะเอาท่าประชาธิปไตยมันเป็นการตามด่านนโยบายเรื่องเศรษฐกิจเรื่องสังคมเรื่องต่างๆเต้จะมาที่มีเกิดจำนวนเยอะไงซึ่งเราแต่ตามด่านนโยบายตามด่านเรื่องนโยบายตามด่านก็ต้องมีพฤติการไว้เพื่อจะก้าวด่านดอยขึ้นไงดูเจียการอันตรายสำหรับบรรจุดับเนี่ยจะดังมาจำนวนทำไมอย่างไรนั่งยืนจำนวนดังจำนวนที่พี่งานนโยบายให้นั่งเนี่ยได้จะดังเราแต่รู้ที่ซ่าจะไม่เป็นเยอะ ประชาธิปไตยนั้นไอ้ความเป็นการแสดงมันเป็นกรณ์แต่ยังจอดเต้าดำไปโฆษณาแต่จังหวัดสุนทรชนาวต์ตะเปรุนโฆษณาบอชนาวต์ได้ยังเต้าเรียนประโยชน์ประชาธิปไตยที่ยังเต้าแต่อุติฮอทาได้บางยังเต้าแต่บอชนาวต์แต่บอชนาวต์มันยังบานไอ้แต่ในประเด็นยังจนลงปีปัญหาสบายต้องไปบานพอไปจากไอ้เมืองเยอะกว่าโดยเชื่อเรื่องจำเริงทางในการอบรมเศรษฐกิจหรือมวยก่อนอยู่เพียงคนเดียวจะดามนี่คือยุทธศาสตร์ ที่ใบคือยุบชนคนไอ้นั่นกูแต่จริงขนมกายนหลายบานชิบ้าอมปีสถานการณ์อยู่บายจู่เต๋อ
tăng phần này chiếc đằng ổn ra chiếc hay dù lầm bì cô cầm nất vụ bà rạc tế sáng thả tá kê cầm phông thành kết dân mạch mà đôi dường. Nói tới là dân dù lọ cứ nạn dô bái quạt mình miên tầm đặc biệt nà mối mà bảo kết bà này. Nói chỉ quạt lơ cầm bì mô công chiên dô bái là chỗ lì dông quạt lơ cầm bì mô công chiên dô bái sổ kê thầm bây mà riêng bình dù lọ nhớn đài là bế khá tâm mình xong hai phó thì dân chưa đại chứng. Tất cả dân cũng rừng tìm lại đăng bà dân trả tôn từ nâng đường ý dư tôi áo ấy dân dự bài mình hát bọc dân mà này. Chấm nọt tì bấy cư dân trao tay cho rùm lực không khá tùm rừng miền khá bảo đồ. Tôi giờ nhóm lực ràng chân khá nâu bà tế kế tôi bấy chì mê đặc nôm lò bà nà rồi. Kế trao ca phơ ca phát đâu mình mê đặc nôm nâng lò ấy kế trao tay mê đặc nôm nâng lò thế. Tầm rộn tại vật tế dương mê đặc nôm đây là bạch ca mê đặc nôm đây là cỏ ấy. Dương có thả rất là cú ấy đô trên đặc biệt. Vâng thái ca đô trên bằng dưỡng mình lên chỉ ca đô trên tam giả ra. Vâng thái cái đêm tình mình ca lạc đô đòi. Vâng thị vật tí cư dương mình ca lạc đô ẩm na đòi tầm lên chân nào. Vì thế này, cả ta lại trông cáo những thông trong gì ta chiều rõ những cú tại chô rùm. Chô rùm nó không ca đo chi mật tế chô rùm nó không ca. ชาวเมื่อก็โจรมหรือคนงานการนี้ตรงไหนจริงๆบ่อยใหญ่กวาดนั้นตอนนี้น่าจะกวาดมีการโจรมกวาดหนึ่งมีการโจรดังอันปีสานอันปีตุเตอร์บอกสังคมให้มันเป็นกรณีอย่างอันตุสนาได้ตามด่านกระแสในความดันยุโรปกระจายกระจายคือเท่าแต่มีการโจรมรวมกวาดตัวจมูกฝ่ากุ้มให้จมูกยังนั่งอย่างอยู่บ้านนั่นเพื่อจะกวาดโจรมตัวกวาดหนึ่งมีการโจรได้คืนไหนนั่นเพื่อจะกวาดโจรได้คืนไหน คุณก็ทำงานในนามของเบาปรากฏมาเนี่ยมีจุดเชื่อมในยุคกลางแต่อ่านเท่าอย่างตามด้านตระกาได้ตามเท่าเนี่ยตัวเซตเท่าเนี่ยตัวเซตก่อนมีนฟ้ากวาดมันมีนเพียบแบบเพียบก็ในโครงการตัวเซตที่เรื่องแบบคุณก็ทำแบบต้นที่อ่านความมุ่งมั่นต่อไปบ้างตาจะต้องบอกยังตาให้มันอ่านเนี่ยเอาออกไปบ้างบางลูกวิทย์ที่มันบานดังท่ารอทั้งไงนึงลูกบานได้ใจสืบเพื่อได้จุดกลมรองตัวสนับกลมเนื้อระบอบลูกมันเกิดไกลเลย จึงท่าตาเนื้อขนมสืบเผาหนุ่งมีนบานใจอย่างปีตัวสนะจิตยมตัดดอลปุจิบรอดขมายคลาเต้บ้านก็จะมีการแต่ตรงตัวนั้นสืบเผาหลักการเลยยังบานดาวใจนี่คือยังมีนโกมนองจองเอาไอ้บางองค์จิบรอดนั่งกอดบานอ่านแล้วเปิดกอดอ่านกอดยนต์ลำปีโกกำหนดระบอบลำดึกการเลยโครงการอ่านดูว่าตัดเต้ให้นั่งตัวสนะมีไซส์การแต่ ได้ละเมื่อจะมีจุดนู้นที่ไปเสกคือการเดินทางในโยบายตามแบบประกาศหรือเหมือนก็ตามแบบถ้าตามแบบจ้ะได้เพิ่มยุทธาวิ่งเหมือนเฟอร์อันมีนพอปะปอจิมพุบมาปะทอได้เหมือนอ๋อให้จะก่อบ้านจุ่มรุ่นเอาไปทำเมื่อกี้นั้นตาโกโยบายอังตาในโครงการรถไฟเป็นหาไปเชียร์ให้ประธานหาไปเชียร์ทิศคือจิตพุทธเจ้าตาประกาศเราจะเดียว สวัสดีทุกท่านจะมุ่งหนึ่งไปจีจุนมีเอาบานชราจีจีงแบบยืนกรอนแต่ปลาวหาซาดำใบสอนยาดึงปลาวหาซาดำใบแบบเป็นจอบเป็นโจลเอาแต่บานเป็นลักษณะแบบนี้ที่เอาไว้ได้จิ้มกระทะจิตตุสนะก็ดูจีจุดมวยก็จีโกนบอกให้ดำดีนะบานล้อประกอบไปที่เลยมาทำลองมันก็มีชีวิตได้แบบเวอร์คือกวาดบาน แต่งสดเสกกวาดบานแต่งกะเฮาทาใจใช้ก็ดูจีบานแต่งยีเดียวดาวดาหรือยังบานเคยตามตัวตัวไปจุ่มมาจำนวนรายการโลกมันมีจุดนึงคือโลกแต่งกะที่มุ้ยโลกยีกาปัดจีจิงกาปีไม่ได้ทานยีเอาไว้ได้กีกาปัดสั้นแล้วเพื่อเดี๋ยวยังยีอย่างปีเรื่องกาปัดเดี๋ยวยังบานสราเครียวก็ลองเมาส์ยีทัวร์เอายังบานดังอย่างปีหายกาปัดหายหนึ่งตัดเปลี่ยนตุ่มแล้วเพื่อเดี๋ยวยังดังอย่างปีตัดเปลี่ยนสังคมยังจะมาที่ โยดังอัมพีเรื่องในปัญหาต่างๆต่างๆแต่เดี๋ยวยังโจลอัมพีปัญหาแต่บางการละคือยังรวมเพียรแต่บางรบกันมาไกลคือจังใจทางการรบกันมาไกลคือเดี๋ยวเรากลับลานโดยสารยังจะออกเหนือมันเป็นเดวดาจอกมาไปเลยไหมไอ้ก็ถูกตัดสินว่าต้องมีมันเพียรของชาวบ้านทางการก็แบบนี้คือทางเป็นอ้อคือเราจะเป็นการโจรุจีปฏิบัติตามดาวนัตเตะดาวไอ้ตามการเฟอร์ก็ดาวไอ้ เรื่องมวยก็ตามน้ำมวยได้กว่าอาจมวยบ้านนั่นนี่ที่เอาไปทำกิจกรรมได้ก่อนมาให้จำนวนมวยทิศแต่ที่จำนวนสำคัญแต่มาดองคือโลกบางบังเรียนคนที่จะเป็นดอกจิบบอลนั่งแจกตอนนั้นปีตัวนาทีตัวไอ้แจกสลัง
ជាតិចេះស្នេហាជាតិហើយប្រកាន់នៅគុណធម៌សំខាន់ដូចជាបពុសំខាន់ដូចជាបុគ្គលដើម្បីឲ្យគាត់នឹងមានកម្រិតច្បាស់លាស់ក្នុងការដឹកនាំប្រទេសពួកហ្នឹងហើយថាការដឹកនាំប្រទេសវាមិនមានតែចំនួនគាត់នឹងទេមិនមានគាត់នឹងមានចំនួននេះមានចំនួនគាត់ទៀតហ្នឹងបានជាលំដាប់ដោយតែងតែបង្រៀនឲ្យប្រជាពលរដ្ឋជាពិសេសគឺយុវជនតម្ដងគាត់មានការឈឺឆ្អាលរឿងជាតិ គាត់ចូលរួមហើយបន្តមកទៀតចេះរៀបចំកូនយោបាយនិយាយស្ដីដើម្បីបំដោះប្រទេសជាតិឲ្យចេញពីភាពងងឹតខ្លាំងនិយាយត្រង់នេះជារឿងមួយដែលជាគេដំណើរមួយដែលយើងដើរចែកទៅផៅនេះគឺយើងចង់ឲ្យប្រជាពលរដ្ឋយល់អានឹងសិនបាទអានេះជាចំណុចទីមួយចំណុចទីពីរគឺជាចំណុចដែលសំខាន់ទៅតែសំខាន់ទៅដែរគឺថាយើងចង់ឲ្យប្រជាពលរដ្ឋទាំងអស់ហ្នឹងគាត់យកអ្វីដែលលោកលើកកាន់ឡើងបានអញ្ចឹងព្រោះឥឡូវគ្រាន់តែចង់ឲ្យប្រជាពលរ
ក៏ត្រូវក៏វាបានប្រយោជន៍ដែរអញ្ចឹងចង់ជំរុញឲ្យជីវរដ្ឋយើងមានការចម្រើនទៅមុខអានេះគឺជាអ្វីដែលយើងគិតថាបើគ្រាន់តែគិតគ្រាន់តែអានហើយគ្រាន់តែនិយាយយើងអត់បានធ្វើក៏វាអត់បានចេញជាផលផ្លែសម្រាប់ប្រទេសជាតិដែរបាទលោកខំវិទូថាតើមកដល់ពេលនេះសិភ័យកម្រងទស្សនៈរបស់លោកមនុស្សកែមលីក្រុមរបស់លោកដែលចែកបានប្រមាណក្បាលហើយបាទ យ៉ាប់ពីខែមកនេះយើងបានបោះពំទៅជាង 하이នឹងបងប្អូនជាប្រតទូទៅយើងគិតថាជាង10,000បាទនេះគឺចែកចាយទៅដល់ដៃរបស់បងប្អូនជាប្រតហើយអ្នកខ្លះគាត់បានអានច្រើនហើយបាទហើយប៉ុន្តែនៅឡើយយើងមិនទាន់មានអនុញ្ញាតឲ្យមានការលក់ជាទូទៅឬមួយក៏មានការបោះពំចម្លងអីទេព្រោះយើងចង់រក្សាកេរ្តិ៍ដំណើរនេះដើម្បីឲ្យវាធ្វើឲ្យនឹងស្នាដៃរបស់គាត់នឹងមានតម្លៃអញ្ចឹងមកដល់ពេលនេះយើងគិតថាយើងបានទទួលជោគជ័យខ្លាំងមែនទែនចំពោះ ការបោះពុំសិភៅនេះដែលមានការគ្រប់គ្រងពីសំណាក់ទាំងភ្នៅជាតិទាំងបងប្អូនទាំងក្នុងនិងក្រៅប្រទេសនឹងគឺថាគាត់ចូលរួមយ៉ាងសកម្មហើយគាត់គ្រប់គ្រងខ្លាំងមែនទែនដោយសារបោះពុំសិភៅប្រមាណក៏ស្ទុះដែរនៅក្នុងការបោះពុំបងប្អូនទាំងហ្នឹងហើយនៅតែសង្ឃាជាមិនតាន់នេះគឺជារឿងមួយដែលយើងមិនស្មានដល់ហើយយើងមានការប្រយោជន៍ហើយយើងមានការធ្វើពិចារណាទៀតដើម្បីបោះពុំសិភៅក្បាលពី 3 ទៀតដែល យើងនឹងរួមក្នុងស្នាដៃអន្តរជាតិនឹងគោលគំនិតទស្សនៈគាត់ទាំងអស់រួមចូលក្នុងកថាក្បាលទី3នេះដើម្បីឲ្យបងប្អូនជាបរិបទដែលអ្នកខ្លះគាត់អាចគាត់លោកកាន់ឡៃទាំងតែស្គាល់ប៉ុន្តែយើងជឿជឿទៅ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 ទ
จีบสาวเลยนึกมือก็จีบสาวบารังนั่นใบเอาไปเตะเกณฑ์บ้านยนต์ปีโลกันได้นะลูกตู้สนุมวยเทียบจงกล่าวถ้าตาขนมปีเราบอกปุ่มมาดองมาดองกรมระบอบโลกนั่งบานถูกตัวหายทำมูลิธิปีคางนาหมอดได้ขนมกาบอกปุ่มสายในกลุ่มรองตุสนาบอลลูกหลุดการได้ดำไปถูกกาใช้ใจพัดดอลจูนตัดดอลสาเทระจนในบานยุลในกลุ่มนึกลอลอได้ลูกบันไดแต่ลูกมันจะกลายเป็นบานเล็กลางโดยเฉพาะสลบบานจุดประเทศนครนงสุขุมขมายเปิดเปิดในบ้านจิตุเต้าแต่ตรงตัวหนึ่งจมหนุ่ยยืนพิจารณาในบ้านเมากำปีบองโอนแต่งขนมในกราบประเทศอยู่ใช่บองโอนในกราบประเทศแต่มาดองแต่กวาดสลังกรุบลมจากการเลยให้ความมีกาสาวสุนเรนจมพัวมรณะพิบในอย่างการบานสำลับอย่างระหาวเปรย์ไซนครนงบรรดาที่กรงนี่คือยืนนั่งแต่มีกากรกระดูเลยเนี่ยยืนกึศเป็นนักยืนยืนเราแต่มีการสอบสไลให้ยืนเราแต่เป็นการเตรียมที่เอาอย่ารอทารุบาลเธออย่างไม่รู้กิจกรได้เราก็ร้อยการสำหรับลงดึกการไรนั่งอ่อยคางได้บ้านไอ้ทำไมนี่โอนการบ่ลงดึกการไรกับบ้านการเธออยู่ตั้งกิจการนั่งไปสวายโรงกิจทอจุนบองปลอบกว่าได้ให้มือเทียบแต่ตรงตัวหนึ่งปัญหาคือเขาที่คือยืนมีการตัวรวมกันในใจกันต่างภายในกำลังการจัดนั้นหนึ่งปีเนี่ยนักปนมาจำนวนหนึ่งปี
ថាត្រាចាដែលមានបទពិសោធន៍ក្នុងការសរសេរហើយនឹងការបាយជប៉ុននេះខ្ញុំក៏ចូលរួមច្រើនដែរដែលយើងគិតថាជាបច្ចัยក្នុងការធ្វើឲ្យយើងអាចបោះពុំសៀវភៅនេះចេញក្នុងរយៈពេលដ៏ខ្លីហើយបន្តែសៀវភៅនេះមានកំហុសក្នុងការរត់មួយចំនួនហើយប៉ុន្តែខ្ញុំគិតថាជារឿងមួយដែលធ្វើឲ្យជាបច្ចัยមួយដែលធ្វើឲ្យយើងនឹងមានកំហុសចិត្តដោយសារតែបីមានកំហុស ອາກາລະລົດມາຈໍານວນປន្តែໃນຄົມສາລົມດຶກການໃນຈອງມະຫາຕະຕາເບີຍຄືວ່າແກ່ນິຍົມກ່ອນຕະການລົມໂຕໂຕງພິສາດແລ້ວມີມັນຕອນຕ້ອງລົມໃຫ້ສັດເຕືອມັນໂຕຊິຍົນຄືກໍນະອາການເດົາແຕຕົງຕໍ່ນັ້ນເລື່ອງນັ້ນເດໃຫ້ເຈິງຄວນຈະຈອງປະທາຍັງມີກຳລັງຈິດໃຫ້ໄດ້ສັດເຈິງຖືຖ້າການງານນີ້ເພິຄືຊິການງານທີ່ເຈິງຊ່ວຍຕໍ່ສັງຄົມຫາຍຍັງມີປາກາໃຫ້ນໍາໃຫ້ຊ່ວຍຕໍ່
ដែលចង់បានគឺគាត់តែងតែគឺការជំនួយពីប្រតិកម្មមូលដ្ឋានទាំងអស់គ្រប់គណៈបកគ្រប់អង្គការទាំងអស់ដែលអត់មានប្រកាន់គោលការណ៍យោបាយអីទាំងអស់អនុញ្ញាតយោបាយអីទាំងអស់ទីទីលោកតែងតែចុះធ្វើការផ្ទាល់ជាមួយនឹងប្រជាពលរដ្ឋដោយមិនមែនគ្រាន់តែអង្គុយអានអានទស្សនៈតែអាចទៀតទេនៅក្នុងសំណុំរឿងតាមផ្ទាល់ដល់ដល់ពីសុខទុក្ខរបស់ប្រជាពលរដ្ឋផ្ទាល់ទាំងមិនមែនតែក្នុងការបោះឆ្នោតដូចអ្នកនយោបាយទេគឺចុះរហូ
ban cam lan hay đại sầm khăng cứ gặp bay đại lô ban thứ cứ miên được không sợ bảo hiểm được và thân phòng ôn trong đằng phòng ôn an đó hay phòng ôn đừng chôn làm việc vậy là quan bản kết hay là vậy là quan bản thôi phải làm mà បាទប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ជាទីមេត្រីលោកអ្នកទើបតែបានតាមដានស្ដាប់នៅកិច្ចសន្និសីទនេះដល់រវាងខ្ញុំបាទសវណ្ណរទ្ធីជាមួយនឹងលោកហងវិទូតេតតងតឹងប្រធានបទការបណ្ដុះស្មារតីចិត្តយមបាទឃើញថាមកដល់ទីចុងបញ្ចប់ហើយខ្ញុំបាទសូមថ្លែងអំណរគុណដល់ការតាមដានស្ដាប់របស់ប្រិយមិត្តនិងសូមថ្លែងអំណរគុណទៅដល់វិក្កាមរបស់យើងក្នុងថ្ងៃនេះបាទសូមអរគុណសូមជម្រាបលាលោកហងវិទូបាទបាទសូមអរ
ដែលអស់លោកនៅនាងតាមតាមស្ដាប់នៅពេលនេះចប់តែប៉ុណ្ណេះវិទ្យុខ្មែរប៉ុស្តិ៍សង្គមថាការតាមដានស្ដាប់របស់អស់លោកនៅនាងនិងទទួលបាននៅចំណេះដឹងដើម្បីជួយពង្រីកបញ្ញាដល់សង្គមមនុស្សជាតិក្រុមការងារព័ត៌មានរបស់វិទ្យុខ្មែរប៉ុស្តិ៍យើងខ្ញុំនឹងវិលមកជួបអស់លោកនៅនាងនៅវេលាការផ្សាយនាថ្ងៃស្អែកជាបន្តទៀតសូមអរគុណ ខ្មែរប៉ុស្តិ៍សង្គមថាការតាមដានស្ដាប់របស់អស់លោកនៅនាងនឹងទទួលបាននៅចំណេះដឹងដើម្បីជួយពង្រីកបញ្ញាដល់សង្គមមនុស្សជាតិក្រុមការងារព័ត៌មានរបស់វិទ្យុខ្មែរប៉ុស្តិ៍យើងខ្ញុំនឹងវិលមកជួបអស់លោកនៅនាងនៅវេលាការផ្សាយនាថ្ងៃស្អែកជាបន្តទៀតសូមអរគុណ